គិតច្រើន បើគិតច្រើនហើយនាំឲ្យអ្នកបានចម្រើន គិតទៀតចុះ តែបើគិតទៅនាំឲ្យស្មុគស្មាញច្រើន ខ្វល់ខ្វាយច្រើន កាត់វាខ្លីៗខ្លះទៅ ធ្វើសិនទៅ បើខុសចាំគិតទៀត។ អ្នកគ្មានសមត្ថភាពគ្រប់គ្រងរឿងថ្ងៃស្អែកបានទាំងស្រុងទេ។ រឿងណាត្រូវកើត ប្រឹងខាត់ប៉ុណ្ណាក៏ខាត់មិនបាន។ មិនមែនថាមិនខ្វល់មិនត្រៀមទុកទេ គិតបង្ការទុកចុះ ធ្វើអ្វីដែលអ្នកអាចធ្វើបាន តែកុំអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអី។ ប្រឹងធ្វើឲ្យអស់ពីសមត្ថភាពក្នុងថ្ងៃនេះ រឿងថ្ងៃស្អែកចាំស្អែកចាំជួប។ បើបានល្អ ចាត់ទុកថាបុណ្យល្អ តែបើជួបរឿងមិនល្អ ប្រឹងដោះស្រាយទៅ កុំរអ៊ូអី ជីវិតគឺអញ្ចឹងឯង។